ទស្សនីបងបងមើល12របស់គេនេះស្អាតទឹកទឹកស្រុកគេមកពី USA របស់អាមេរិកសណ្ដំស៊ីនគេមិនគ្មានទឹកតែមើលតាសាច់កាមេរ៉ាទៅទៅលោកាមេរ៉ាក្រោយ3គ្រាប់ไปจี้ปัวขมาวขมาวเรียงตึกบิ๊กขมาวเกมมโนสามสนมสิบ